យើងខ្ញុំបរិស័នពុទ្ធសាសនាអោនកាយវាចាចិនគោរមចំពួងព្រះពុនដែលជាមលុំក្រុមគ្នាត្រូវចាំឲ្យទៀងតាន់ចងចាំថ្ងៃខែឲ្យបានច្បាំងនៃព្រះពុទ្ធម្ចាស់គឺប្រវ័នសង្ខេមខ្លីៗឲ្យរុនមន់កំណន់ចាំបានពេលទាំងអង្គយាងចុងកាន់កឆ្នាំរកាអាសានមាសាថ្ងៃប្រហងប្រសោនឆ្នាំចថ្ងៃសងស្មងពីសាងឈើលាងដើមរដូវសោយរាយការដឹងថ្ងៃអាតិនប្រជុំព្រានប្រិននាឆ្នាំឆ្លូវបួថងអាសានប្រហងត្រូវត្រាស់នៅរកាពីសាងពុនបារេនឹមពៀនថ្ងៃអង្គាបរសានក្រុមគ្នាកានតង់ស្លន់នៅខែពីសាងព្រះសម្ពុនរលុនបញ្ចខណ្ឌនាឆ្នាំអសាញ់យើងបានព្រះពុនតនសាសនាធម៌ជាអាចារ្យកុំក្និនខ្នាញ់អ្នកប្រប្រិនធម៌ឈ្មោះស្រឡាញ់ចំពួងអង្គឯងតថាគុណបំណាញ់អ្នកកាន់ពុទ្ធសាសនាត្រូវចាំសាវតានៃព្រះពុនគឺថ្ងៃខែឆ្នាំឲ្យមន់ចន់ទើបបានកំណត់ជាពុទ្ធជន។